បងប្អូនតែងតែចង់ដឹងអំពីជីវិតបងមនុស្សស្រីម្នាក់ដែលគាត់ធ្លាប់មានបញ្ហាក្នុងគ្រួសាររបស់គាត់ប៉ុន្តែតែគឺជាមនុស្សម្នាក់ដែលមានទំនួលខុសត្រូវទាំងគ្រួសាររបស់គាត់គ្រួសារតខ្លួនគឺគាត់គឺជាអ្នកដែលត្រូវមានទំនួលខុសត្រូវហើយបន្តមកទៀតបងប្អូនយើងច្រើនណាស់ request តាមរយៈស៊ីហ្វានចង់ដឹងអំពីជីវិតបងមនុស្សស្រីម្នាក់ដែលរឹងមាំដូចជាតៃចឹងតៃជំរាបជូនបាននេះថានៅពេលដែលតៃចាប់ផ្ដើមមានបញ្ហាជាមួយនឹងគ្រួសារហើយតើយើងធ្វើម៉េចដើម្បីខ្លួនឯងរឹងមាំហើយពេលនោះស្ថានភាពរបស់យើងមិនដែរចាសូមជម្រាបបាទអរគុណដែលស្ថាតែក៏ប៉ុទៅបើបកត្រឡប់ក្រោយទៅរយៈពេល4ឆ្នាំមុនវាគឺជាពេលវេលាដ៏ពិបាកមួយសម្រាប់នាងខ្ញុំក៏ប៉ុន្តែខ្ញុំក៏អត់ចង់រំលឹកវាមិនដែរប៉ុន្តែខ្ញុំចង់ឲ្យអ្នកដែលកំពុងតែជួបបញ្ហាគាត់ត្រឹងមាំមួយវិញទៀតគឺខ្ញុំជឿជាក់ថាមិនមែនតែនាងខ្ញុំទេដែលធ្លាប់ជួបបញ្ហានឹងរឹងមាំមកដល់សប្ដថ្ងៃនេះមានច្រើនតែគាត់ថានាងខ្ញុំគឺជាមនុស្សរបស់សង្គមមនុស្សអង្គទស្សនិកជនអញ្ចឹងគាត់បានមើលឃើញឆ្លុះបញ្ចាំងពីជីវិតរបស់ខ្ញុំរាល់ថ្ងៃអញ្ចឹងក្នុងនោះកាលពី4ឆ្នាំមុនហ្នឹងគឺវាមានបញ្ហាអ្នកទាំងអស់គ្នាក៏បានដឹងហើយប៉ុន្តែនៅពេលដែលចេញមកដល់នេះខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តពេលដែលពិបាកគឺពិបាកម្នាក់ឯងដោយសារអីខ្ញុំធ្វើអីគ្រប់យ៉ាងគឺដើម្បីគ្រួសារខ្ញុំហើយពេលដែលខ្ញុំចេញមកហ្នឹងគឺខ្ញុំមានកូនតូចមួយទៀតចាស់មានតូចមែនតែនហ្មងអត់ដូចសប្ដថ្ងៃទេហើយខ្ញុំមករស់នៅខុនដូម្នាក់ឯងហើយគឺអត់ស្ដាប់អ្វីទាំងអស់ក្រុមគ្រួសារម៉ាក់ភាសាខ្មាស់ហើយនឹងមានអារម្មណ៍មួយទៀតគឺអាណិតម៉ាក់ខ្លាំងបំផុតភាសាអីធម្មតាយើងជាម្ដាយពេលដែលកូនស្រីគាត់មានបញ្ហាអញ្ចឹងគាត់ធ្លាប់អញ្ចឹងបីបាច់តាំងពីបាត់យើងក៏ហោមងាររហូតដល់ឥឡូវពេលដែលកូនមានបញ្ហាគាត់ច្បាស់ជាពិបាកក្នុងចិត្តដូចគ្នាតែខ្ញុំដើរចេញអត់ចង់ឲ្យគាត់ពិបាកទេហើយខ្ញុំទៅរស់នៅម្នាក់ឯងនឹងប្រឹងប្រែងធ្វើការតែមួយមុខគត់ប្រឹងប្រែងធ្វើការហ្នឹងគឺប្រឹងប្រែងមិនខ្មិចគឺខ្ញុំតែចម្រោះហើយនឹងធ្វើតកាឯងហើយក្រោយពីធ្វើការគឺខ្ញុំ relax ដូចជាខ្ញុំជាមនុស្សម្នាក់ចូលចិត្តដាំផ្កាចិញ្ចឹមត្រីហើយនឹងចូលចិត្តដើរលេងកន្លែងណាស្ងាត់ស្ងាត់អញ្ចឹងនេះហើយគឺជាភាព relax របស់ខ្ញុំប៉ុន្តែគាត់ថាខ្ញុំរៀងរឹងមាំដែរប្រាប់ខ្លួនឯងថាត្រូវតែរឹងវាសាអីនៅក្រោយខ្នងខ្ញុំអត់មានអ្នកណាគេជីខ្នងមកអាចទេបើខ្ញុំអត់ខ្លាំងអត់មានអ្នកគេជួយខ្ញុំបានទេបើខ្ញុំអត់ខ្លាំងគ្រួសារខ្ញុំពិបាកបើខ្ញុំអត់ខ្លាំងខ្ញុំខ្លួនឯងក៏ពិបាកកូនស្រីដែលខ្ញុំស្រឡាញ់ជាងគេស្មារតីជីវិតក៏ពិបាកអញ្ចឹងខ្ញុំត្រូវតែទ្រាំធ្វើមិនឲ្យក្តៅឲ្យតែគ្រួសារខ្ញុំសប្បាយចិត្តហើយនឹងប្រឹងធ្វើមិនឲ្យក្តៅឲ្យមានគ្រប់យ៉ាងឲ្យគ្រួសារបាទអាហ្នឹងឯងគឺជាកម្លាំងចិត្តធំបំផុតជំរុញមកហើយមួយទៀតគឺពេលដែលយើងបាក់ចិត្តកុំគិតអីផ្ដេសផ្ដាសកុំនិយាយទៅចំណាយពេលវេលាអត់ប្រយោជន៍តែពេលដែលចំណាយពេលវេលាអត់ប្រយោជន៍មុខចាស់ខាតពេលខាតលុយហើយបើសិនជានឹកឃើញទៅដើរលេងចូលក្លឹបផឹកស៊ីឬក៏អីដូចខ្ញុំនិយាយចឹងខាតលុយឧទាហរណ៍បើមានបញ្ហាមានរឿងក៏មានបញ្ហាដល់គ្រួសារមានឈ្មោះអត់ល្អអញ្ចឹងអីដែលល្អបំផុតសម្រាប់យើងពេលដែលយើងពិបាកចិត្តគឺត្រូវប្រឹងធ្វើការធ្វើការឲ្យច្រើននឹងអីដែលយើងស្រឡាញ់យើងទៅនឹងមានន័យថាដូចខ្ញុំនិយាយចឹងខ្ញុំជិះចិត្តដាំដំណាំផ្កាតែខ្ញុំដាំដំណាំផ្កាខ្ញុំជិះចិត្តមើលត្រីចិញ្ចឹមត្រីតែខ្ញុំចិញ្ចឹមត្រីខ្ញុំស្រឡាញ់ត្រីខ្ញុំថាហើយនឹងពេលដែលខ្ញុំជិះចិត្តដើរលេងតែបំផុតគឺខ្ញុំត្រូវតែឆ្លៀតទៅកន្លែងខ្ញុំដែលខ្ញុំចង់ទៅតែយើងកុំបំផ្លាញពេលវេលារបស់យើងពេលដែលយើងពិបាកចឹងទៅខាតពេលខាតលុយអាចនឹងសាងឈ្មោះអាក្រក់ដល់ខ្លួនឯងទៅថ្នាក់គាត់ចា៎បាទពីកាប់នឹងមានមួយចំនួននារីដូចថាពេលខ្លះខ្ញុំដូចគ្នាពេលខ្លះអារម្មណ៍របស់យើងអត់សុខចិត្តយើងជួយចិត្តតែបើបានទៅផឹកស៊ីជុំគ្នាមួយផឹកភ័ក្រចូលក្លឹបចូលអីប្រហែលជាសុខអញ្ចឹងតែការគិតរបស់បងតៃគឺខុសអញ្ច
ចាបើនេះខុសពីការគិតពួកយើងចាអញ្ចឹងនៅពេលដែលគាត់និយាយនេះយើងមានអារម្មណ៍ថាល្អតាពេលដែលយើងមិនសុខចិត្តយើងខែសម្រស់ឲ្យយើងខែស្អាតវាល្អសម្រាប់ខ្លួនឯងចាយើងធ្វើការលុយចោលមិនសមអ្វីដែលយើងចង់ចាសើលុយទៀតគឺជាការល្អចាចាបាទពេលនោះអាចនឹងមានភ្ជួរភ្លៀងពួកពីចានៅពេលដែលមានបញ្ហាបែកបាក់គ្រួសារជឿនឹងគេបន្ទោសទៅខាងមនុស្សស្រីតើពេលនោះមានការរងពាក្យការបន្ទោសទៅលើយើងច្រើនណាស់ទេឬមួយក៏អត់សូវមានទេតែប៉ុតភ្ជួរភ្លៀងតែងតែមានហើយដោយសារតែពេលដែលភ្លៀងពងមកហ្នឹងគឺខ្លាំងមែនតែនតែម្ដងក៏ប៉ុន្តែដូចខ្ញុំនៅនិយាយទៅដាក់កណ្ដាលអញ្ចឹងបើខ្ញុំមិនខ្លាំងអត់មានអ្នកគេជួយខ្ញុំបានទេហើយបើសិនជាខ្ញុំកាន់តែខ្សោយអ្នកដែលគាត់និយាយរបស់ខ្ញុំហ្នឹងកាន់តែខ្លាំងឡើងកាន់តែខ្លាំងឡើងធ្វើឲ្យខ្ញុំហ្នឹងហត់តែមានអារម្មណ៍ថាខ្លួនឯងទន់ខ្សោយទៅទន់ខ្សោយទៅអញ្ចឹងខ្ញុំអត់ខ្វល់ពីសម្ដីណាគេទាំងអស់អ្នកណាគេចង់និយាយអីនិយាយទៅព្រោះអីអ្នកឯងអត់មាននៅក្នុងចង្កៀងផ្ទះខ្ញុំទេភ្លឺតែអ្នកណាភ្លឺតែអ្នកហ្នឹងទី1ទី2ពេលដែលខ្ញុំចេញមកសូមបែកតែសិកជនទាំងអស់ក៏ដឹងដែរថាមិនដែលបានដឹងថាមូលហេតុអីអញ្ចឹងខ្ញុំក៏អត់និយាយរហូតដល់សប្ដាហ៍ថ្ងៃហើយគាត់ក៏ដឹងថាវាអត់អាចបន្តយើងក៏ឈប់ទៅចាបាទសូមបន្ថែមបន្តិចបងសម្រាប់អ្វីដែលបងបានមានប្រសាសន៍និយាយមិញហ្នឹងណាថាឧទាហរណ៍បើសិនជាបងនៅជុំវិញជាមួយនឹងមិត្តភ័ក្ដិជាមួយនឹងអ្នកដទៃគេឆ្លិចសួរតើរឿងហ្នឹងតើសួររឿងអំពីពាក់ព័ន្ធជាមួយនឹងបញ្ហាអស់ហ្នឹងតើបងគិតវេះឬក៏បងប្រាប់ទៅគាត់ចិត្តរបស់ខ្ញុំគឺជាមនុស្សម្នាក់អត់គិតវេះទេអត់គិតវេះនឹងបញ្ហាដាច់ខាតដោយសារតែបើសិនជាខ្ញុំមានបញ្ហាថ្ងៃហ្នឹងខ្ញុំគិតវេះបញ្ហាថ្ងៃហ្នឹងគឺខ្ញុំគេអត់លក់ទេខ្ញុំត្រូវតែបង្ហាញបញ្ហាហ្នឹងថ្ងៃហ្នឹងអញ្ចឹងខ្ញុំអត់គិតវេះមកពួកគាត់ទេប៉ុន្តែខ្ញុំនៅតែនិយាយតែថារឿងគឺយើងអត់ចាំបាច់ត្រូវទៅនិយាយប្រាប់គាត់ច្រើនទេគាត់ថាខ្ញុំអត់អាចត្រឡប់ទៅដូចដើមហើយនឹងមិនអាចដូចដើមដោយសារតែយើងពីនេះអត់ចោះសម្ដងគ្នាតែប៉ុណ្្នឹងទៅបានហើយចា៎ប៉ុណ្្នេះគឺគ្រប់គ្រាន់ប៉ុន្តែចម្លើយប៉ុណ្្នេះគឺបងប្អូនយើងនៅស្ដាប់បានគ្រប់គ្រាន់ហើយយើងក៏ទៅសារទៅដែរនៅពេលដែលមានបញ្ហាគឺគាត់មិនព្យាយាមនិយាយអាក្រក់ពីអ្នកណាទេគឺគាត់ព្យាយាមចម្លើយនេះគឺចម្លើយមួយដែលធ្វើឲ្យបងហើយអំពីការរសារកិត្តិយសរវាងគាត់និងម្នាក់ខាងទីក្រុមប្រឹក្សាម្ខាងទៀតអញ្ចឹងក៏ទៅសារតៃគាត់អាចធ្វើបានជាគំរូមួយដែលភាគច្រើនជួបគ្នាច្រើនហែកគ្នានិយាយល្អយ៉ាងខ្លួនតែតៃគឺមែនហើយពេលនោះគឺមនុស្សគ្រប់គ្នាសឹងថាអត់បានចាប់អារម្មណ៍ពីរឿងក្រអស់ហ្នឹងទេគឺគ្រាន់តែជំរុញលើកទឹកចិត្តឲ្យតៃគាត់បន្តហ្វេនគ្រប់គ្រងគាត់ជំរុញឲ្យគាត់បន្តសិល្បៈមើលថែកូនមកគាត់ហើយគាត់ក៏មកដល់ថ្ងៃនេះទៅមែនទេបាទ